សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងលោកយ៉ែមសំអូនដែលជាតារាចម្រៀងនឹងជាម្ចាស់វង់តន្ត្រីដ៏ល្បីល្បាញនៅក្នុងប្រទេសកម្ពុជានៅពេលនេះព្យាយាមលើកប្រពន្ធឡើងវិញបន្ទាប់ពីបែកគ្នាអស់រយៈពេលច្រើនឆ្នាំលោកយ៉ែមសំអូនបាននាំភរិយាអ្នកនាងយ៉ាន់លីនដាទៅថតស្ពតសម្អាងការរួមគ្នាជាលើកដំបូងឲ្យហាងមួយកាលពីថ្ងៃទី14ខែសីហាឆ្នាំ2024បន្ទាប់ពីពួកគេរស់នៅបែកគ្នារយៈពេល9ឆ្នាំនឹងទើបវិលត្រឡប់មកត្រូវរើគ្នាលោកល្អើនសាជាថ្មីទើបនឹងបាន3ខែនេះនេះគឺជាសញ្ញាមួយបញ្ជាក់ថាលោកយ៉ែមសំអូននិងអ្នកនាងលីនដាផ្ដើមធ្វើការជាដៃគូជាមួយគ្នាជាថ្មីជាធម្មតាហើយនឹងអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគ្រាន់តែត្រូវរើគ្នាភ្លាមប្តីប្រពន្ធមួយគូនេះអាចរកប្រាក់ចំណូលពីសិល្បៈបានដោយងាយនៅក្នុងជំនួបតាមរយៈទូរស័ព្ទកាលពីរសៀលថ្ងៃទី14សីហាលោកចែមសំអូនបាននិយាយដោយរីករាយថាលោកនិងភរិយាពិតជាទទួលបានការងាររួមគ្នាច្រើនមែនតែទើបនឹងចេញធ្វើសកម្មភាពជាដៃគូនាពេលនេះលោកសំអូនបានថ្លែងថាមិនខ្វះទេហាងសម្អាងការគេតាក់ទងមកឲ្យថតឲ្យគេចង់បានគូខ្ញុំនិងភរិយាហើយខ្ញុំបានទទួលជាបន្តបន្ទាប់ទាំង spot និងសម្អាងការចំណែកការធ្វើជា MC រួមគ្នានៅក្រុមហ៊ុនកំសាន្តរបស់ខ្ញុំវិញគេកក់កំងច្រើនណាស់ដែលការងារនោះទាំងខ្ញុំនិងភរិយារវល់ខ្លាំងនៅខែ11តទៅលោកសំអូនថាមូលហេតុដែលលោកនិងភរិយាត្រូវបានភ្ញៀវចង់បានឲ្យធ្វើការរួមគ្នាច្រើននោះអាចបណ្ដាលមកពីគិតថាស័ក្តិសមគ្នាស៊ីចង្វាក់គ្នាជាដើមលោកថាក្រៅពីការងារខាងលើរូបលោកក៏គ្រោងនឹងផលិតជា MV សម្ដែងដោយភរិយាលោកផ្ទាល់ដែលចេញក្នុងពេលឆាប់ឆាប់ខាងមុខនេះហើយលោកបន្តទៀតថាដោយសារតែរដូវមួយនេះជារដូវភ្លៀងហេតុនេះហើយលោកនឹងមិនផលិតសម្រុកនោះទេគឺចេញថតមួយមួយសិនគួររំលឹកថាលោកយ៉ែមសំអូនបានចែកផ្លូវជាមួយនឹងអ្នកនាងយ៉ាន់លីនដាកាលពីឆ្នាំ2015ដែលពេលនោះអ្នកនាងលីនដាក្តៅចិត្តដោយចោទប្តីថាលួចតាក់ទងប្រុសហើយរូបនាងមានភ័ស្តុតាងគ្រប់គ្រាន់និងថាមិនយកលោកវិញជាដាច់ខាតទៀតផងប៉ុន្តែនៅខែមេសា2024លោកសំអូននិងអ្នកនាងលីនដាបានព្រមផ្សះផ្សាស្នេហាថ្មីដោយថែមទាំងធ្វើពិធីជប់លៀងធំទៀតផងអ្វីដែលគួរឲ្យភ្ញាក់ផ្អើលស្រាប់តែលោកសំអូនកំពុងតែចាប់ផ្ដើមផ្អែមល្ហែមជាមួយប្រពន្ធម្ដងទៀតនេះកូនធម៌របស់លោកសំអូនដែលមានឈ្មោះថាជលសាដែលលោកជាអ្នកបណ្ដុះបណ្ដាលឲ្យចេះជំនាញថតរូបនិងថតវីដេអូរួមជាមួយនឹងជំនាញកាត់តជាដើមនិងតារាចម្រៀងក្នុងក្រុមហ៊ុនកំសាន្តរបស់លោកច័ន្ទឡៃលាក់បែរជាដឹកដៃគ្នាចូលរួមជាមួយនឹងក្រុមហ៊ុនកំសាន្តរបស់លោកអលិចចន្ទ្រាដែលជាគូប្រជែងរបស់លោកសំអូនទៅវិញទើបធ្វើឲ្យលោកស្រឡាំងកាំងនិងបានត្រឹមតែតឹងទ្រូងនិយាយមិនចេញច
ឆ្លើយតបជាមួយសំណួរថាតើលោកសំអូនអាចធ្វើសន្និសិទកាសែតបកស្រាយរឿងកូនធัวលោកជុលសាដើរចេញទៅចាប់ដៃគូជាមួយនឹងលោកអលិចចន្ទ្រាដែរឬទេនោះលោកបែជានិយាយថារឿងមួយនេះលោកសុំមិនបកស្រាយអ្វីទាំងអស់តែលោកសំអូនបន្ថែមថាដោយសារតែរឿងមួយនេះផ្ទុះខ្លាំងពេកមានអ្នកកាសែតសួរច្រើនពេកអញ្ចឹងលោកមិនដឹងថាគួរឆ្លើយទៅកាន់សារព័ត៌មានមួយណាមុននោះទេលោកយ៉ែមសំអូនថាពេលនេះភរិយានិងកូនស្រីរបស់លោកដែលមានឈ្មោះថាសំអូនវិធានាបានមកពីអូស្ត្រាលីរស់នៅជុំគ្នាជាមួយលោកនៅភ្នំពេញវិញហើយប៉ុន្តែលោកបែរជាឆ្លើយរដេប្រដប់ទៅវិញពេលដែលអ្នកយកព័ត៌មានសួរថាលោកអាចមានផែនការរៀបការលើកទី2ឬក៏យកកូនទី2ដើម្បីឲ្យចំណងស្នេហាកាន់តែកក់ក្ដៅជាងនេះថែមទៀតឬអត់នោះតារាវ័យ46ឆ្នាំរូបនេះបានថ្លែងដោយប្រយ័ត្នប្រយែងតាក់ទងជាមួយនឹងការរៀបការលើកទី2ឬយកកូនថែមទៀតនោះថារឿងមួយនេះតាក់ទងនឹងវ័យរបស់ខ្ញុំដែរម្យ៉ាងដោយសារតែពេលវេលានៅពេលខាងមុខឆ្ងាយទៀតអញ្ចឹងខ្ញុំសូមមិនធ្វើការបកស្រាយអំពីរឿងទាំងពីរនេះនោះទេបានគឺជាអ្វីដែលលោកចែមសំអូនទទួលបាននៅពេលត្រូវរើគ្នាវិញគឺជាការងារសិល្បៈរួមគ្នាជាមួយនឹងភរិយាហើយពិតជាងាយស្រួលក្នុងការកើបលុយចេញពីវិស័យសិល្បៈនេះខ្លាំងណាស់ទី1គឺវង្សតន្ត្រីរបស់លោកទាមទារចំណាប់អារម្មណ៍បន្ថែមទៀតពីសំណាក់ទស្សនិកជនដោយសារតែមានភរិយាជាដៃគូជាពិធីការនីផងនិងជាតារាចម្រៀងនៅក្នុងវង្សរបស់លោកបន្ថែមផងចំណុចទី2គឺតាមរយៈសំអាងការនានាចង់អញ្ជើញអ្នកទាំងពីរទៅថតផ្សព្វផ្សាយឲ្យពួកគេដូច្នេះចំណូលគឺបានកាន់តែច្រើនបន្ថែមទៀតបញ្ហាមួយដែលអ្នកព័ត៌មានក៏ដូចជាមហាជនចង់ដឹងថាតើក្រោយពេលបែកគ្នា9ឆ្នាំលោកចែមសំអូនអាចរៀបការលើកទី2នោះទេរូបលោកបានត្រឹមតែបញ្ជាក់ថាពេលនេះអាយុច្រើនហើយក៏មិនទាន់មានគម្រោងយកកូនទី2ឬក៏រៀបការអ្វីនោះដែរចាំមើលនាពេលខាងមុខសិនបាទសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្ថបទដែលមានចំណងជើងថាតារាចម្រៀងវ៉ានីឡាបានទម្លាយរឿងដឹកស្មានមិនដល់មួយក្រោយពេលវិលចូលសិល្បៈពេញមួយទំហឹងអ្នកនិយមតាមដានរឿងរ៉ាវតារាជាពិសេសគឺតារាចម្រៀងវ៉ានីឡាច្បាស់ជាបានជ្រាបហើយអំពីរឿងរ៉ាវច្រើនរបស់នាងដែលធ្លាប់ផ្ទុះនៅរឿងរ៉ាវអាស្រូវប៉ះទង្គិចផ្លូវចិត្តរហូតបាត់មុខឆឹងពីវិស័យសិល្បៈមួយរយៈធំទម្រាំសម្រួលអារម្មណ៍ផ្លូវចិត្តនិងវិលត្រឡប់មកកាន់វិថីមួយនេះសាជាថ្មីក្រោយពេលបាត់មុខរយៈពេលយូរឆ្នាំកាលពីកំឡុងចុងឆ្នាំ2021កញ្ញាវ៉ានីឡាចាប់ផ្ដើមបង្ហាញខ្លួនបន្តិចម្ដងបន្តិចម្ដងក្នុងវិថីសិល្បៈសាជាថ្មីរហូតមកទល់នឹងពេលនេះនាងក៏បានវិលត្រឡប់មកចាប់អាជីពជាតារាចម្រៀងឡើងវិញបច្ចុប្បន្ននីឡាជាតារាចម្រៀងប្រចាំព្រឹត្តិការណ៍ Galaxy Navatra ទោះបីជាវិលមកកាន់វិថីសិល្បៈក៏ពិតមែនប៉ុន្តែកញ្ញាវ៉ានីឡាក៏មានមុខរបរផ្ទាល់ខ្លួនមួយផ្សេងទៀតរូបនាងគឺជាថកែហាងសាឡនដែលមានយីហោថា Beauty by Vanilla ផងដែរ
ដោយឡែកថ្មីថ្មីនេះស្របពេលកំពុងទទួលបានការគ្រប់គ្រងជាថ្មីនៅក្នុងវិថីសិល្បៈនិងមមាញឹកលើអាជីពផ្ទាល់ខ្លួននោះស្រាប់តែកញ្ញាវ៉ានីឡាបង្ហោះសារទំលាយអំពីបញ្ហាផ្លូវចិត្តរបស់ខ្លួនដោយបានប៉ះទង្គិចយ៉ាងខ្លាំងនៅក្នុងឆ្នាំនេះក្នុងនោះកញ្ញាវ៉ានីឡាបានរៀបរាប់ថាឆ្នាំនេះគឺជាឆ្នាំដែលខ្ញុំជួបរឿងខកចិត្តប៉ះទង្គិចផ្លូវចិត្តយ៉ាងខ្លាំងក៏ប៉ុន្តែភាពខកចិត្តទាំងអស់នោះបានធ្វើឲ្យខ្ញុំអាចស្វែងរកខ្លួនឯងឃើញនៅក្នុងចំណុចផ្សេងមួយទៀតដែលខ្ញុំមិនដែលគិតថាខ្ញុំអាចធ្វើវាបានហើយខ្ញុំអាចតាំងចិត្តរឹងមាំក្រោកឈរធ្វើកិច្ចការគ្រប់សពបែបយ៉ាងក្នុងកំឡុងពេលដែលខ្ញុំស្ទើរតែគ្មានកម្លាំងចិត្តទាំងញញឹមផងខ្ញុំចង់អរគុណខ្លួនឯងដែលខ្ញុំក្លាហានហ៊ានទទួលយកបញ្ហាទាំងអស់ទោះដឹងថាវាឈឺហើយអាចរកផ្លូវឲ្យខ្លួនឯងមានក្តីសង្ឃឹមការលើកឡើងរបស់វ៉ានីឡានៅពេលនេះត្រូវបានអ្នកគាំទ្របញ្ចេញមតិលើកសរសើរថារូបនាងពីមនុស្សដែលទន់ជ្រាយហើយរឹងមាំដល់ពេលនេះដូច្នេះរឿងរ៉ាវនៅក្នុងឆ្នាំ2024មិនមែនជាបញ្ហាសម្រាប់រូបនាងនោះទេបើធៀបជាមួយនឹងរឿងការពីលើកមុនវាគ្រាន់តែជារឿងកំពេចកំពុកតែប៉ុណ្ណោះបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។